ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតកតងទៅនឹងព្រះនាងតូចនរោត្តមជាណាបួងសួងឲ្យប្រទេសកម្ពុជាជៀសផុតពីជំងឺ COVID-19 ឆាប់ឆាប់នេះហើយថែមទាំងប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់រួចមកហើយពីសមត្ថភាពរបស់ព្រះនាងតូចនរោត្តមជាណាដែលមានសមត្ថភាពពូកែទាំងការប្រើប្រាស់ភាសាចម្រៀងសម្ដែងនិងវិស័យសិល្បៈជាដើមហើយនៅមុននេះបន្តិចព្រះនាងតូចបានបង្ហោះរូបភាពនិងសារបួងសួងឲ្យប្រទេសកម្ពុជាជៀសផុតពីជំងឺ COVID-19 និងអរគុណដល់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដែលតែងតែជួយដល់ប្រជាជនទាំងអស់គ្នាផងដែរនេះជាសាររៀបរាប់របស់ព្រះនាងតូចនរោត្តមជាណាដែលបានបង្ហោះនៅមុននេះបន្តិចថាស្ថិតក្នុងស្ថានភាពដ៏លំបាកក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នេះសូមពុកម៉ែមាមីងបងប្អូនទាំងអស់មេត្តាស៊ូទ្រាំយោគយល់និងអធ្យាស្រ័យចំពោះពេលវេលាដ៏លំបាកនេះដោយនៅក្នុងផ្ទះមិនចេញក្រៅហើយបន្តអនុវត្តវិធានការ3ការពារនិង3កុំនិងចាក់វ៉ាក់សាំងបានខ្ជាប់ខ្ជួនបំផុតដើម្បីសុវត្ថិភាពសុខភាពរបស់យើងទាំងអស់គ្នាការអនុវត្តតាមប្រសាសន៍រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលគឺមិនត្រឹមតែជួយការពារអ្នកឲ្យជៀសឆ្ងាយពីជំងឺដ៏កាចសាហាវនេះនោះទេហើយថែមទាំងការពារមនុស្សជាទីស្រឡាញ់និងមនុស្សនៅជុំវិញខ្លួនយើងទៀតផងខ្ញុំសូមអរគុណដល់រាជរដ្ឋាភិបាលតបអៅសជួមកគ្រូពេទ្យនិងកងកម្លាំងសមត្ថកិច្ចទាំងអស់ដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងការជួយសង្គ្រោះជីវិតប្រជាពលរដ្ឋកម្ពុជាជាមួយគ្នានេះដែរមានបងប្អូនបាទសិស្សានុសិស្សទាំងអស់ពិសេសកុមារាកុមារីគួរតែយកពេលវេលានេះប្រឹងប្រែងរៀនសូត្រដោយសង្ងំនៅផ្ទះឬក្នុងបន្ទប់ដើម្បីរៀនសូត្របន្ថែមនៅផ្ទះជាមួយបាទម៉ាក់ប៉ានិងរៀនសូត្រតាមអនឡាញស៊ូលំបាករយៈពេលខ្លីតែយើងនឹងបានរស់នៅសុខសប្បាយយូរអង្វែងជាមួយគ្នាស៊ូស៊ូកម្ពុជាយើងនឹងឆ្លងផុតគ្រាលំបាកនេះជាមួយគ្នាអញ្ចឹងប្រិយមិត្តអរគ្នាបាទព្រះនាងតូចនរោត្តមជាណាបានបាទចេញព្រះភ័ក្របង្ហោះសារនៅលើបណ្ដាញសង្គមជូនពរដល់ប្រជាជាតិខ្មែរឲ្យរួចផុតពីជំងឺដ៏កាចសាហាវ COVID-19 បាទអញ្ចឹងក្នុងនាមទូលបង្គំជាប្រជានុរាស្ត្រខ្មែរមួយរូបសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅទៅដល់ព្រះនាងតូចនរោត្តមជាណាក្នុងការចេញព្រះភ័ក្របង្ហោះសារជូនពរដល់ប្រជាជាតិខ្មែរទាំងមូលឲ្យរួចផុតពីជំងឺ COVID-19 តកតងទៅនឹងអត្ថបទព័ត៌មាននេះប្រិយមិត្តអរគ្នាអេតមីនស្តង់ដាក៏សូមបញ្ចប់ឥឡូវនេះយើងងាកទៅមើលមួយសាច់រឿងទៀតដូចតទៅសម្បោម្លេះស្រីស្អាត3នាក់ត្រូវសមត្ថកិច្ចខេត្តមណ្ឌលគិរីឃាត់ខ្លួនដល់បន្ទប់ទាំងប្រលឹមនៅសាតែប្រិយមិត្តជាច្រើនបានជ្រាបហើយថាក្នុងស្ថានភាពនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៅតែបន្តកើនឡើងជាលំដាប់ពីមួយថ្ងៃទៅមួយថ្ងៃហើយរដ្ឋាភិបាលក៏បានបន្តបិទគប់រាជធានីភ្នំពេញនិងក្រុងតាខ្មៅនេះដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ដែលកំពុងមានការកើនឡើងខ្លាំងធ្វើដូច្នេះដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 និងប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតសម្ដៅការពារអាយុជីវិតរបស់ប្រជាពលរដ្ឋសុខភាពសាធារណៈនិងសម្ដាប់ធ្នាប់សាធារណៈព្រមទាំងកាត់បន្ថយឲ្យបានជាអតិបរមានៅផលប៉ះពាល់នៃការឆ្លងជំងឺនេះចំពោះវិស័យសង្គមនិងសេដ្ឋកិច្ចនៅក្នុងទឹកដីព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី18ខែមេសាឆ្នាំ2021វេលាម៉ោង 10:50 នាទីព្រឹកដោយទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាមានអ្នកមកពីក្រៅខេត្តមកស្នាក់នៅក្រុមគ្រូពេទ្យនិងកម្លាំងនៃអធិការដ្ឋាននគរបាលក្រុងសែនមនោរម្យសហការជាមួយនឹងអាជ្ញាធរភូមិសង្កាត់បានចុះត្រួតពិនិត្យបន្ទប់ជួលស្ថិតនៅភូមិចំការអតែសង្កាត់ស្ពានមានជ័យក្រុងសែនមនោរម្យបន្ទប់លេខ C2 និង A5 តាមការពិនិត្យជាក់ស្ដែងគឺមានមនុស្សចំនួន3នាក់ដែលបានរត់គេចពីខេត្តតាកែវហើយគេចវេះពីការធ្វើចតាលេខ
1ឈ្មោះថាខេនស្រីណាភេទស្រីជនជាតិខ្មែរអាយុ26ឆ្នាំមុករបរអ៊ុតសក់ទីកន្លែងកំណើតភូមិរវៀងឃុំ5 3មុំស្រុកត្រៀងខេត្តតាកែវពីឈ្មោះថានឹមណាវីភេទស្រីជនជាតិខ្មែរអាយុ24ឆ្នាំមុករបរអ៊ុតសក់ទីកន្លែងកំណើតជាមួយគ្នា 3ទាំងបីអ្នកខាងលើត្រូវបានបញ្ជូនទៅធ្វើចតាឡៃស័កនៅវត្តជាឡៃហ៊ុនសែនបាទមនោរម្យបាទសុំទោសហ៊ុនសែនមណ្ឌលគិរីស្ថិតក្នុងក្រុងសែនមនោរម្យអញ្ចឹងប្រិយមិត្តអ្នកគ្នាបាទស្រីស្អាតទាំងបីគឺត្រូវធ្វើការគាត់ខ្លួនហើយបាទដោយសារតែពួកគាត់បានរត់គេចបាទពីខេត្តតាកែវទៅដល់ខាងមណ្ឌលគិរីហើយស្អាតស្អាតណាស់បាទគាត់នៅអត់យល់ដឹងបាទ គាត់អត់យល់ដឹងពីបញ្ហាការធ្វើចតាឡៃស័កណាការណាត្រូវតែចូលរួមសហការជាមួយនឹងរាជរដ្ឋាភិបាលអីគាត់អត់យល់បាទស្អាតស្អាតណាក៏ប៉ុន្តែគាត់ដូចជាខ្វះនៅចំណេះដឹងគាត់នៅតែរត់គេចណាកុំរត់គេចអីបងប្អូនណាចូលរួមទាំងអស់គ្នា 14 ថ្ងៃខ្ញុំគិតថាបងប្អូនអាចធ្វើបានហើយបើសិនជាយើងមិនធ្វើទេអាចនឹងជួបហានិភ័យកាន់តែច្រើនណាកាន់តែច្រើនអញ្ចឹងតាក់ទងទៅនឹងការរត់គេចនេះ នៅខេត្តព្រៃវែងក៏មានការរត់គេចមកជាង50នាក់ចាប់ធ្វើចតាឡៃស័ករកឃើញណានៅខេត្តកូវីដនៅក្នុងហ្នឹងមិនចេះតិចណានៅខេត្ផ្សេងៗទៀតសុទ្ធតែមានការរត់គេចអញ្ចឹងអត់ដឹងថាពួកគាត់គិតអីទេកុំរត់គេចអីបងប្អូនណាបាទកុំរត់គេចអីចូលរួមសហការជាមួយនឹងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាឲ្យបានជាប់ខ្ជួនណាបងប្អូនហើយទាំង3នាក់នេះគឺនៅខាងបាទស្រុកត្រាំងខេត្តតាកែវ បាទទាំង3នាក់តែម្ដងហើយនៅជាមួយគ្នានឹងហើយមិនដឹងថាពួកគាត់រត់គេចដើម្បីអីហើយគាត់ទៅធ្វើចតាឡៃស័កហ្នឹងគេយកគាត់ទៅធ្វើអីទេណាបានជាគាត់រត់គេចមានបងប្អូនជាច្រើនគាត់ស្ម័គ្រចិត្តណាស្ម័គ្រចិត្តទៅចូលធ្វើចតាឡៃស័កតែម្ដងអាហ្នឹងនិយាយការពិតសំបីតែបងប្អូនអែដមីនក៏ដោយណាពួកគាត់មើលតែខ្លួនឯងមិនស្រួលគាត់ឃុំខ្លួនឯងណាដល់14ថ្ងៃឬក៏ណាឈានទៅដល់ការ ចូលរួមសហការជាមួយនឹងរាជរដ្ឋាភិបាលធ្វើចតាឡៃស័កតែម្ដងណាតែម្ដងដើម្បីអីដើម្បីណាយើងប្រយុទ្ធប្រឆាំងជាមួយនឹងកូវីដ-19 បើមិនជាយើងនៅតែខ្លាចណាគ្រាន់តែធ្វើចតាឡៃស័កសោះហើយបាយទឹកគេមានទទួលយើងទៀតណាគ្រាន់តែថារៀងលំបាកបន្តិចដោយសារតែមនុស្សច្រើនអីចឹងទៅខ្ញុំគិតថាយើងដូចជាអត់មានបញ្ហាអីទេបាទចូលរួមទៅបាទតែ14ថ្ងៃទេបងប្អូន យើងអាចត្រឡប់មកផ្ទះយើងវិញហើយណាមួយយើងប្រកាសប្រជាទៀតថាយើងនឹងមិនមានកូវីដ-19ទេតកតងទៅនឹងអត្តបទព័ត៌មានដកស្រង់ចេញពីគេហទំព័រព័ត៌មានខ្មែរញូជាចុងក្រោយអេដមីនស្តង់ដាសូមជម្រាបលាបាទ